ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ះពាល់ទៅនឹងតារាចម្រៀងវ័យក្មេងល្បីឈ្មោះរបស់សម្លេងរបស់អាមេរិកគឺ Billy Eilish និងបងប្រុសរបស់នាងត្រូវបានរាយការណ៍មកថាឈ្នះពានរង្វាន់ Best Original Song ពីកម្មវិធី Golden Globe ទស្សនិកជនបាទចម្រៀងដែលធ្វើឲ្យតារាទាំងពីរនាក់នេះទទួលបានពានរង្វាន់ខាងលើគឺបន្តទៅត្រូវបានយកទៅដាក់នៅក្នុងខ្សែភាពយន្តរបស់ James Bond ដែលមានចំណងជើងថា No Time To Die តារាចម្រៀងវ៉េខ្មីល្បីឈ្មោះរបស់អាមេរិក Billie Eilish និងតារាចម្រៀង Finneas ត្រូវបានអេរិកាមកថាឈ្នះពានរង្វាន់ Best Original Song ពីកម្មវិធី Golden Globe ចម្រៀងដែលទទួលបានពានរង្វាន់នោះគឺបន្ទាប់ពីត្រូវបានយកទៅដាក់នៅក្នុងខ្សែភាពយន្ត James Bond ដែលមានចំណងជើងថា No Time To Die បົດចម្រៀងរបស់តារាវ័យ20ឆ្នាំ Billy Elliot ដែលបានឈ្នះពានរង្វាន់នេះក៏ត្រូវបានកេះដឹងថាមានចំណងជើងដូចគ្នាទៅនឹងចំណងជើងខ្សែភាពយន្តរបស់ James Bond ដែរគឺ No Time To Die តែមួយបົດចម្រៀងនេះគឺជាស្នាដៃនិពន្ធឡើងដោយតារាចម្រៀង Billy Elliot Toy និងបងប្រុសរបស់នាងដែលមានឈ្មោះថា Finnes មានវ័យ24ឆ្នាំតារាចម្រៀង Billy Elliot ធ្លាប់បានបង្ហើបបិដឹងថា នាងបានសសែបတ်ចម្រៀងមួយនេះតាំងពីមានវ័យ17ឆ្នាំមកម្លេះហើយតាមរយៈស្នាដៃនេះនាងក៏ក្លាយជាសិល្បករនីវ័យក្មេងដ៏ម្បពុទ្ធក្នុងប្រវត្តិសាស្ត្រដែលបានសសែចម្រៀងសម្រាប់រឿង James Bond No Time To Die ផងដែរដែលធ្វើឲ្យនាងឈ្នះបានពានរង្វាន់ Grammy លើកទី63កាលពីអំឡុងខែមីនាឆ្នាំ2021សម្រាប់ពានរង្វាន់ Best Song គួចម្រៀងផងដែរថាកំឡុងមក ពានរង្វាន់ផ្នែក best original song គឺបានទៅលើតារាចម្រៀង Beyoncé តាមរយៈបទ Believe តារាចម្រៀង Lin Manuel Miranda តារាចម្រៀង Whitney Houston តារាចម្រៀង Caro King និង Jennifer Hudson ជាដើមខណៈ Peri នេះក៏ធ្លាក់ទៅលើតារាវ័យក្មេង Billie Eilish និង Bong Prao របស់នាង